អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីទឹកចិត្តប្របិញណាបងស្រីត្រីដាណាជីតាមផ្លូវឃើញអ៊ំស្រីម្នាក់ដើររើសសម្រាមគូឲ្យអាសូរក៏បានចុះសួរនាំហើយក៏ជូនថាវិការជាចរន្តផងដែរកាលពីពេលថ្មីៗនេះអ្នកស្រីត្រីដាណារួមទាំងស្វាមីបានធ្វើដំណើរតាមផ្លូវហើយក៏ប្រទះឃើញ នឹងស្ត្រីម្នាក់កំពុងតែរើសដំនឹងកំពុងដំបីបានថាវិការខ្លះយកទៅព្យាបាលប្តីរបស់គាត់ដែលកំពុងតែសម្រាប់ព្យាបាលជំងឺភ្លាមភ្លាមនោះលោកស្រីត្រីដាណាក៏បានជូនថាវិការចំនួន500,000រៀលទៅកាន់ស្ត្រីរូបនោះដើម្បីអាចជួយសម្រាលបន្ទុករបស់គាត់បានខ្លះលោកស្រីត្រីដាណាបានថ្លែងប្រាប់ឲ្យដឹងថា ធ្វើការតាមផ្លូវក៏ឃើញអ៊ំស្រីម្នាក់ដើររើសសម្រាមហើយក៏បានចុះសួរនាំគាត់ដល់ពេលសួរទៅគាត់ឆ្លើយថាគាត់មករើសសម្រាមដើម្បីយកលុយទៅទិញថ្នាំព្យាបាលឲ្យប្តីរបស់គាត់ពីមុនមកគាត់និងស្វាមីដើររើសរួមគ្នាហើយមានរ៉ឺម៉កដើម្បីដឹងតែពេលដែលប្តីគាត់ធ្លាក់ខ្លួនឈឺក៏គាត់ លក់រ៉ឺម៉កនោះយកលុយទៅព្យាបាលឥឡូវមិនទាន់ជាទេដោយសារគ្មានរ៉ឺម៉កដឹកដូច្នេះអ៊ំស្រីក៏ដើររើសដើម្បីបន្តទិញថ្នាំឲ្យប្តីរបស់គាត់ទៀតខ្ញុំមិនបានឃើញប្តីរបស់គាត់ទេតែខ្ញុំជូនជាថវិកាបន្តិចបន្តួចគ្រាន់សម្រាប់បន្តគាត់ខ្លះ ចាដើម្បីកាន់តែជ្រាបច្បាស់នោះសូមបងប្អូនទស្សនាវីដេអូមួយនេះទាំងអស់គ្នា Yeah, yeah.